អញ្ចឹងលោកគ្រូយកឧបករណ៍ដូចជាទឹកសូដាកែវលាវហ្នឹងយកមកធ្វើអីលោកបាទថ្ងៃនេះគឺខ្ញុំយកទឹកសូដាកែវលាអាវហើយនឹងមានពណ៌សពណ៌ខ្មៅនេះគឺដើម្បីបង្ហាញលោកគ្រូមួយបាទបង្ហាញអីលោកបាទបង្ហាញនៅក្នុងពិសោធន៍របស់យើងមួយហ្នឹងលោកគ្រូបាទក៏ប៉ុន្តែនៅពេលដែលខ្ញុំយកទឹកចាក់ចូលនៅក្នុងកែវបាទចាក់ទឹកចាក់ចូលក្នុងកែវហើយបន្តិចទៀតខ្ញុំចង់ឲ្យលោកគ្រូយកលាអាវតម្លាក់ចូលលោកគ្រូគិតថាវាយ៉ាងម៉េចដែរនៅពេលដែលតម្លាក់ចូលលោកជាធម្មតាលើអាវរបស់យើងវាធ្ងន់ដែរលោកណាបាទបាទធ្ងន់អញ្ចឹងឧបមាថាបើវាធ្ងន់ជាងទឹកវាស្រាលជាងអញ្ចឹងតម្លាក់ចូលវាលិចខ្ញុំគិតថាលើអាវហ្នឹងវាលិចលិចចូលបាទវាលិចដោយសារវាធ្ងន់ជាងទឹកដោយសារវាធ្ងន់ជាងទឹកបាទបាទវាធ្ងន់ជាងទឹកអញ្ចឹងលោកគ្រូសាកដាក់មើលអញ្ចឹងខ្ញុំសាកដាក់មើលហ្នឹងអូខេលោកបាទលិចលិចបាទលោកគ្រូសាកដាក់មួយពីរទៀតមើលនេះក៏លិចដែរណាលិចហ៎លោកលិចបាទលិចបាទលិចក្នុងទឹកដោយសារវាធ្ងន់ជាងទឹកខ្ញុំសុំវាធ្ងន់ខ្ញុំគិតអញ្ចឹងយ៉ាងតាមការគិតរបស់ខ្ញុំលោកតាមការគិតលោកគ្រូអាចនិយាយទៀតថាវាអាចដោយសារតែអីមិនវាអត់ដំណានអញ្ចឹងដោយសារថាម៉ាស់មៀតវាធំជាងម៉ាស់មៀតទឹកអូបាទដោយសារតែម៉ាស់មៀតរបស់វាគឺធំជាងម៉ាស់មៀតទឹកអញ្ចឹងបាទបាទបាទតែឥឡូវខ្ញុំសុំបដូរអង្គធារាវចេញពីទឹកនេះទៅជាសូដានេះវិញទៅជាសូដាវិញបាទគិតថាលោកគ្រូគិតថាវាលិចអញ្ចឹងឬក៏វាយ៉ាងម៉េចវិញខ្ញុំគិតថាសូដាវាជាអង្គធារាវដែរលោកណាបាទអញ្ចឹងជាទូទៅលើអាវវាធ្ងន់ជាងដែរណាអញ្ចឹងដាក់ទៅវាទៅតែលិចវាត្រូវតែលិចបាទវាត្រូវតែលិចបាទអញ្ចឹងយើងចង់ដឹងច្បាស់លាស់យើងពិសោធន៍មើលមើលអូខេបាទឥឡូវគឺខ្ញុំចាក់សូដាលោកគ្រូឃើញហើយឥឡូវលោកគ្រូដាក់ចូលសាកមើលសាកមើលណាបាទខ្ញុំអាចអាចអាចលោកគ្រូអាចដោចូលកូនបានដោចូលកូនណាបាទបាទបើអត់ច្បាស់គ្រូសាកដាក់2 3ទៀតមើលដាក់3ទៀតបាទដាក់2 3សាកមើលបាទលោកគ្រូដាក់ពណ៌សកុំឲ្យតែដាក់តែពណ៌ខ្មៅពណ៌ខ្មៅមិនដាក់ពណ៌សដាក់ពណ៌សមួយទៀតចូលហាត់អីលោកពេលខ្ញុំដាក់ទៅវាមានពពុះជាប់នៅហ្នឹងពពុះបាទជាប់នៅលើអាប្រពន្ធហ្នឹងដែលធ្វើដែលជាមូលហេតុដែលធ្វើឲ្យលេអារបស់យើងគឺឡើងមកលើលោកគ្រូនៅក្នុងសដារបស់យើងគឺអាប្រពន្ធប្រពន្ធហ្នឹងគឺជាកាបូនឌីអុកស៊ីតអញ្ចឹងទៅគឺវាមានកម្លាំងដំណោលមួយដោលឲ្យលេអារបស់យើងឡើងមកលើអូអាតោះសារប្រពន្ធហ្នឹងគាត់ធ្វើបាទសារតែប្រពន្ធហ្នឹងគឺវាមានជាអូស្មានកាបូនឌីអុកស៊ីតអញ្ចឹងទៅវាដោលឲ្យវាដោលឲ្យលេអាររបស់យើងឡើងមកលើអញ្ចឹងមិនមែនថាទឹកសូដាហ្នឹងវាមានមាត់ធំជាងឡើយមិនមែនទេបាទគឺដោយសារតែឧស្ម័នកាបូនឌីអុកស៊ីតហ្នឹងឯងអូបាទគឺគេចង់បញ្ជាក់ថានៅក្នុងហ្នឹងគឺមានកម្លាំងដំណោលកម្លាំងដំណោលបាទដំណោលរបស់ប្រពុះដោលឲ្យលេអារឡើងមកលើបាទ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 សម្រាប់ពេលនេះគឺខ្ញុំបានសូមណែនាំអំពីពិសោធន៍មួយទៀតដែលតាក់ទងជាមួយនឹងដំណោលដដែលណាគ្រូចា៎បាទហើយនេះគឺជាសម្ភារៈរបស់យើងគឺមានទឹកបាទទឹកវិញពីរដងមានអំបិលពងមន់ពងមន់ដែលយើងថាសុទ្ធហ្នឹងមានស្លាបព្រានិងមានទាំងពីរដៃសម្រាប់កោចា៎ហើយក៏មានកែវពីរដែរបាទហើយនៅក្នុងនេះខ្ញុំចង់សួរទៅអ្នកគ្រូបន្តិចប្រសិនណាបើខ្ញុំយកសុទ្ធទៅដាក់នៅក្នុងទឹកអ្នកគ្រូគិតថាយ៉ាងម៉េចដែរខ្ញុំគិតថាបើយកសុទ្ធទៅដាក់ក្នុងទឹកច្បាស់ជាសុទ្ធនឹងលិចទៅក្នុងទឹកហើយលិចទៅក្នុងទឹកបាទអញ្ចឹងអ្នកគ្រូចាំពិនិត្យមើលឬក៏យើងដាក់ទាំងអស់គ្នាតែម្ដងទៅណាចា៎របៀបដាក់ចូលក្នុង
កៅគឺយើងដាក់ចិត្តទៅដើម្បីកុំឲ្យវាបែកកាលណាយើងទម្លាក់ទៅខ្លាចបែកណាគ្រូចាបាទយើងដាក់ចូលទៅអញ្ចឹងទៅហើយដាក់មួយទៀតកាលណាយើងទម្លាក់ទៅខ្លាចបែកហើយដាក់ហើយហើយយើងចាក់ទឹកចូលតែម្ដងនេះគឺសុបសងទៅទឹកទេបាទដាក់ចូលបាទនេះគឺខ្ញុំសុំចាក់ប៉ុណ្ណេះបាទណាគឺចាក់ពេញក៏បានណាចាក់ពេញបាទហើយមួយទៀតគឺខ្ញុំចាក់តាមប៉ុណ្ណេះចុះបាទក្រោយពីយើងចាក់ទឹកទៅអ្នកគ្រូឃើញថាវាលិចទៅក្នុងទឹកមែនបាទលិចទៅក្នុងទឹកមែនអញ្ចឹងការដែលថាអ្នកគ្រូប៉ាន់ស្មានក៏ដូចជាការនេះគឺអ្នកគ្រូអាចដឹងជាមុននឹងមើលទៅមូលហេតុនេះបានជាវាលិចអញ្ចឹងខ្ញុំគិតថាពងមន់វាធ្ងន់វាធ្ងន់បាទវាធ្ងន់ហើយវាមានម៉ាស់មៀតធំជាងទឹកអញ្ចឹងវាមានម៉ាស់មៀតធំជាងទឹកបាទគឺជាការត្រឹមត្រូវដោយសារតែពងមន់យើងលិចចូលក្នុងទឹកមកពេលវាមានម៉ាស់មៀតធំជាងទឹកចុះបងបន្តិចទៀតខ្ញុំយកនេះអំបិលនេះដាក់ចូលក្នុងទឹកដាក់ចូលក្នុងទឹកហ្នឹងណាចាអ្នកគ្រូគាត់ថាវានៅតែលិចទៀតឬក៏វាយ៉ាងម៉េចវិញខ្ញុំគិតថាបើដាក់អំបិលចូលសុទ្ធហ្នឹងក៏នៅតែលិចក្នុងទឹកហ្នឹងដដែលហ្នឹងហេតុអីហ្នឹងខ្ញុំយល់ថាសុទ្ធវាធ្ងន់អូវានៅតែធ្ងន់ដដែលអញ្ចឹងអញ្ចឹងខ្ញុំសុំសាកដាក់អំបិលចូលទៅប៉ុន្តែខ្ញុំសុំសាកទៅលើអាកែវតែខ្លីអាកែវដែលមានទឹកតិចចុះកណ្ដឹងដាក់ទៅខ្លះហៀនណាអញ្ចឹងសុំដាក់ចូលដាក់អំបិលច្រើនហ្នឹងបាទដាក់អំបិលច្រើនណាស់យើងហើយសុំថែមទឹកតិចដើម្បីឲ្យវារលាយអានោះអស់បាទអញ្ចឹងខ្ញុំសុំកូរកូរធ្នមពីព្រោះអីរៀងធំយើងកូរឲ្យអំបិលរលាយទៅហើយចាំសង្កេតមើលក្រោយពេលដែលអំបិលរលាយតើវាយ៉ាងម៉េចទៀតអឺបាទឥឡូវក្រោយពេលដែលខ្ញុំកូរទឹកអំបិលមិនទាន់ជារលាយអស់ផងឃើញថាសុទ្ធរបស់យើងគឺវាលែងនៅខាងក្រោមទៀតហើយចាគឺវាឡើងមកដល់ខាងលើខ្ញុំចង់សួរអ្នកគ្រូបន្តិចអ្នកគ្រូអាចឆ្លើយបាននេះហេតុអីបានជាវាឡើងលើអញ្ចឹងខ្ញុំគិតថាមកពីទឹកដែលពេលទៅហើយអំបិលទៅវាប្រៃអូវាប្រៃអញ្ចឹងវាប្រៃធ្វើវាដំណើតែម្ដងចាខ្ញុំគិតអញ្ចឹងគ្រូមានចម្លើយផ្សេងទៀតដែរអត់ទេអត់ទេបាទដោយសារតែសុទ្ធរបស់យើងអណ្ដែតឡើងមកលើនេះគឺដោយសារតែមុនដំបូងដែលវាលិចនោះគឺមកពីគេថាម៉ាស់មីរបស់ទឹកគឺតូចជាងម៉ាស់មីរបស់សុទ្ធមិនអញ្ចឹងចាបាទហើយនៅពេលដែលយើងដាក់អំបិលចូលទៅគឺយើងបន្ថែមម៉ាស់មីយើងបន្ថែមម៉ាស់មីរបស់ទឹកឲ្យវាធំយើងបន្ថែមឲ្យវាធំជាងម៉ាស់មីរបស់សុទ្ធទៅគឺដោសុទ្ធឡើងមកលើតែម្ដងអូមានកម្លាំងដំណោលមួយធំជាងមុនមែនទេបាទមានកម្លាំងដំណោលមួយធំជាងមុនដោយសារតែយើងថែមអំបិលទៅឲ្យគេថាសូលីសុងសូលីសុងនៃអំបិលមួយទឹកលាយចូលគ្នាទៅមានម៉ាស់មីធំជាងមុនណាចាអញ្ចឹងធ្វើឲ្យដោសុទ្ធឡើងមកលើតែម្ដងចាអញ្ចឹងវាមិនមែនតាក់ទងជាមួយនឹងដែលថាប្រៃឬក៏សានទេចាចាបាទនេះគឺជាពិសោធន៍មួយដែលតាក់ទងទៅជាមួយនឹងដំណោលអាក់ស៊ីម៉ែតដែរគឺអង្គធាតុជ្រមុជបាទជ្រមុជក្នុងទឹកបាទក្នុងនេះយើងមានសម្ភារៈលើកមកដូចជាកម្រោបដូចនេះគឺចាត់ទុកជាអង្គធាតុមួយដែលវាអាចជ្រមុជក្នុងទឹកហ្នឹងបាទហើយមានដុំថ្មបាទហើយនឹងដែកដួសសម្រាប់ចងបាទកែវទឹកនេះសម្រាប់យើងធ្វើតេស្តហើយដបទឹកមួយសម្រាប់យើងធ្វើការពិសោធន៍ណាបាទជាដំបូងយើងត្រូវកាច់ដែកដួសនេះឲ្យខ្លីតិចមកដើម្បីចងដុំថ្មហ្នឹង
បាទធ្វើតេសវាបាទយើងកាត់អ៊ីលូសហ្នឹងឲ្យខ្លីបន្តិចមកបាទបាទយើងកាត់អ៊ីលូសហ្នឹងបាទយើងចងបាទជាមួយនឹងបាទយើងចងវាជាប់ហ្នឹងមកបាទហើយនៃលូសនេះយើងចងជាមួយដុំថ្មម្ដុំយើងមិនទាន់ដឹងថាដុំថ្មមួយណាដែលអាចត្រូវទ្រង់កុំឲ្យវាលិចហ្នឹងបានទេបាទយើងចងឲ្យជាប់ណាខ្លាចវាទៅរបូតអញ្ចឹងទៅបាទយើងដាក់ធ្វើតេសវាទៅក្នុងទឹកមើលអូគណៈដាក់ទៅលិចអញ្ចឹងយើងអត់យកទេយើងយកដាក់ទៅឲ្យវាណែនពីព្រោះនៅក្នុងគម្របបិញនេះវាមានខ្ចោហើយយើងនៅយើងដាក់ទៅវាមានខ្ចោមួយដែលវាអាចត្រូវទ្រង់ទម្ងន់ដុំថ្មដែលយើងសណ្ដូនវាហ្នឹងវាណែនឡើងមកលើដូរដុំថ្មបាទយើងដាក់វាតូចបន្តិចព្រោះនឹងធំលិចនេះតូចបន្តិចបាទយើងសាកមើលតើវាលិចទៀតទេបាទយើងគិតថាវាដែកបាទដោយសារវាមានខ្យល់នៅខាងក្នុងគម្របហ្នឹងអញ្ចឹងវាអាចដែកបានបាទបន្ទាប់មកខ្ញុំយកគូដោដាក់ទៅក្នុងដបវិញដាក់ចូលដបនេះវិញបាទអញ្ចឹងខ្ញុំបើកដបបាទជួយបើកដបហ្នឹងមកបាទបាទហើយខ្ញុំដាក់ដបនេះវិញចា៎បាទបាទគឺជាវាដែកក្នុងដបបាទសូមបិទដបហ្នឹងបាទបាត់ហើយសាច្បាច់បន្តិចមើលអូខ្ញុំអាចលើកដល់ច្បាច់បានច្បាច់មើលបាទច្បាច់ទៅច្បាច់ខ្លាំងបាទមកពីនេះបាទពេលខ្ញុំច្បាច់ដបនេះខ្ញុំឃើញគម្របដបចុះមកក្រងបាទបដល់ប្រឡែងឡើងវិញបាទច្បាច់មកទៀតបាទឃើញទេបាទអូចាហេតុអីបានពេលខ្ញុំច្បាច់អញ្ចឹងវាធ្លាក់ចុះក្រោមហើយពេលខ្ញុំមកធូរដៃវាឡើងទៅវិញអញ្ចឹងបាទនៅពេលដែលយើងច្បាច់បានន័យថាយើងបង្កើនសម្ពីតអូពេលខ្ញុំច្បាច់ចឹងហ្នឹងបង្កើនសម្ពីតដល់បង្កើនសម្ពីតទៅខ្យល់ដែលនៅក្នុងគម្របបិចហ្នឹងក៏រងសម្ពីតដែលយើងច្បាច់នឹងដែរដល់ហ្នឹងធ្វើឲ្យញាតខ្យល់នៅក្នុងគម្របបិចហ្នឹងវាតូចបាទដល់គម្របនៅក្នុងគម្របហ្នឹងវាមានខ្យល់តូចវាមិនអាចធន់ជាមួយនឹងអីដងថ្មដែលសណ្ដូនវានឹងបានទេចឹងវាត្រូវធ្លាក់ចុះចា៎បាទនៅពេលដែលយើងពធុដៃមកវិញញាតខ្យល់នៅក្នុងគម្របបិចយើងវាកើនឡើងវិញអាការឡើងវិញវាអាចយកឈ្នះនឹងអាដែងទម្ងន់ដុំថ្មដែលយើងសណ្ដោងចាអាចវាអាចដែរឡើងវិញខ្ញុំយល់អាចារ្យគ្រូបាទមិនមែនជាអាគមមួយទេវាអាចឡើងវាអាចចុះបានណាអាចឡើងអាចចុះចាបាទអ្នកគ្រូអាចផ្ទេរដឹកពីកាយមួយទៅកាយមួយបានបានតើលោកគ្រូមានពិបាកអីស្រួលចាពួកអីយើងគ្រាន់ចាក់ទឹកអញ្ចឹងចាតែឥឡូវមើលនៅក្នុងកាយនេះអញ្ចឹងនៅក្នុងកាយហ្នឹងមានអីឬក្នុងដបកាយតទេដបហ្នឹងអញ្ចឹងយើងខ្ញុំគិតថាមានខ្យល់នឹងខ្យល់ចាអញ្ចឹងចុះយើងអាចផ្ទេរខ្យល់ពីកាយមួយទៅកាយមួយបានដែរអត់ផ្ទេរខ្យល់ហ៎បាទផ្ទេរដូចយើងចាក់ទឹកពីកាយមួយអញ្ចឹងហ៎ណាខ្ញុំគិតថាមិនអាចធ្វើបានទេមិនអាចធ្វើបានទេចាពួកឯងមើលអត់ឃើញផងណាអញ្ចឹងយើងពិបាកមើលណាចាបើតែបើសិនណាយើងផ្ទេរទៅកែតទេយើងដូចគ្នាអញ្ចឹងវាខ្យល់ពេញដូចគ្នាណាខ្យល់ពេញដូចគ្នាអញ្ចឹងវាកណាប់ផ្ទេរទៅក៏វាអត់ងាយស្រួលដែរចាចាឥឡូវដើម្បីនឹងឲ្យអ្នកគូងាយមើលខ្ញុំអាចផ្ទេរខ្យល់ពីកាយមួយទៅកាយមួយបានអូលោកគ្រូមានវិធីដែរអាចផ្ទេរខ្យល់អាចមើលឃើញអញ្ចឹងហ៎មើលឃើញថា
វាចេញពីកែមួយចូលទៅកែមួយបានចាធ្វើយ៉ាងម៉េចខ្លះគ្រូអញ្ចឹងខ្ញុំយកកែនេះមួយណាចាខ្ញុំដាក់កាប់ចូលទៅក្នុងទឹកនេះចាក្នុងទឹកខ្ញុំដាក់កាប់ដែរត្រង់ចឹងនៅក្នុងកែនោះមានអីមានខ្យល់ព្រោះអត់ឃើញទឹកចូលផងអត់មានទឹកចូលទេណាខ្ញុំដាក់លិចដាក់យ៉ាងម៉េចមិនឲ្យទឹកចូលបានទេចាអញ្ចឹងខ្ញុំយកកែមួយទៀតបេនេះចាណាដាក់ជាមួយទៅក្នុងទឹកអាប៉ុន្តែឲ្យទឹកចូលហើយលោកគ្រូទឹកនេះអានេះមានអីនៅក្នុងហ្នឹងចូលក្នុងហ្នឹងសិតទឹកហើយអានៅក្នុងនេះមានទឹកណាចាអញ្ចឹងខ្ញុំផ្ទេរខ្យល់ពីកែអាចូលទៅកែបេចាហើយគ្រូអត់មើលឃើញថាខ្យល់ចូលយ៉ាងម៉េចណាឥឡូវខ្ញុំលើកអានេះបន្តិចមកណាគ្រូយកមាត់កែវខាងបេនោះបេនេះលើកចេញពីទឹកបន្តិចមកតែអត់ឲ្យផុតទេណាចាហើយយើងយកអាកែវអានេះដាក់ពីក្រោមវាហើយខ្ញុំបង្ហើបវានេះគ្រូឃើញអីនេះឃើញពពុះនេះពពុះអីពពុះខ្យល់ណាពពុះខ្យល់អញ្ចឹងខ្យល់ហ្នឹងគឺចូលទៅក្នុងកែបេចាខ្យល់ចូលក្នុងកែបេកាលណាយើងធំធំផ្ទេរវាអាយុទៅយើងឃើញថាខ្យល់ចេញពីកែអាចូលទៅកាន់កែបេកាន់តែច្រើនចាអញ្ចឹងនេះគ្រូមើលនៅក្នុងកែបេមានអីកែបេទឹកចាប់ដើមចុះដងតិចហ្នឹងចុះចាប់ដើមហ្នឹងអាផ្នែកខាងលើដែលយើងអត់ឃើញហ្នឹងផ្នែកដែលអត់ឃើញហ្នឹងជាខ្យល់ហ្នឹងគឺជាខ្យល់ណាចាយើងមើលផ្ទេរទៀតទៅតែមើលផ្ទេរអស់ខ្យល់ពីកែអាទេតែឃើញកពស់ទឹកនៅក្នុងកែបេហ្មងការថយចុះទៀតថយចុះទៀតហ្នឹងអញ្ចឹងមានន័យថាបរិមាណខ្យល់ចេញពីកែអាចូលកែបេកាន់តែច្រើនណាចាអញ្ចឹងយើងអាចផ្ទេរវាហេតុអីមិនខ្យល់អាចពេលលោកគ្រូបង្ហើបអញ្ចឹងណាគួរតែខ្យល់ហ្នឹងរលាយក្នុងទឹកមិនបានចេញមកនៅក្នុងកែបេវិញអញ្ចឹងអញ្ចឹងខ្យល់វានៅក្នុងទឹកណាខ្យល់នៅក្នុងទឹកអញ្ចឹងខ្យល់វាមានហេតុអីបានជាមានដែកឡើងមកលើចូលមកក្នុងកែបេអញ្ចឹងណាចាបាទអស់អញ្ចឹងកាលណាយើងដាក់ខ្យល់ចូលទៅក្នុងដាក់ខ្យល់ចូលទៅក្នុងកែទឹកគេរឿងនេះក្នុងនេះណាក្នុងកែបេនេះគឺសុទ្ធតែខ្យល់វិញសុទ្ធតែខ្យល់តែម្ដងអូជាមានន័យថាខ្យល់ក្នុងកែអាបានត្រូវផ្ទេរទៅណាខ្យល់នៅក្នុងកែអាបានត្រូវផ្ទេរទៅឲ្យកែបេបានចាអញ្ចឹងនេះគ្រូសួរថាហេតុអីបានជាខ្យល់ហ្នឹងអាចចូលមកបានណាចាបាទខ្យល់គឺជាអង្គធាតុមួយដែរអង្គធាតុមួយដែរគឺកាលណាមាននៅក្នុងទឹកគឺវាតែងតែរត់ដំណើរណាទឹកបានបញ្ចេញដំណើរមកលើខ្យល់ហ្នឹងនេះធ្វើឲ្យខ្យល់ហ្នឹងស្រាលហើយមិនដាច់ឡើងមកលើបានបាទលោកគ្រូថាខ្យល់ហ្នឹងស្រាលអញ្ចឹងវាមានដងស៊ីតេតូចជាងទឹកអញ្ចឹងហីលោកគ្រូបាទអញ្ចឹងដោយសារតែដំណើររបស់អង្គធាតុហ្នឹងហើយដែលធ្វើឲ្យអង្គធាតុដែលទឹកប៉ះនឹងវាទៅជាស្រាលចា៎ហើយស្រាលគឺធ្វើឲ្យអង្គធាតុហ្នឹងទៅជាមានដងស៊ីតេតូចជាងនេះចា៎អញ្ចឹងខ្យល់មានដងស៊ីតេតូចជាងអញ្ចឹងវាអាចឡើងមកលើបានហើយចូលនៅក្នុងកាយបានចា៎ខ្ញុំអាចសាកល្បងធ្វើតាមលោកគ្រូបានទេបើសិនខ្ញុំប្រើដបវិញណាដបមួយជាមួយកៅមួយខ្ញុំសង្ឃឹមថាដបធំអញ្ចឹងមានខ្យល់ច្រើនណាចាអញ្ចឹងខ្ញុំជួយទឹកដល់លោកគ្រូមានលោកគ្រូបង្ហើបតែយ៉ាងណាថាយើងធ្វើម៉េចចាគ្រូបង្ហើបមាត់ញ៉ិនខ្ញុំនឹងបង្ហើបមាត់ដបនឹងឲ្យចូលទៅក្នុងកៅក្រោមកៅមាត់កៅចាហើយយើងបង្ហើបវាតិចតិចមកចាអាដល់គ្នាអូនេះគ្រូគិតថាមានការវិបាកនៅក្នុងការផ្ទេរខ្យល់ហ្នឹងឯងដូចជាមិនមានការវិបាកឯងលោកគ្រូអត់មានការវិបាកឯងណាអូយឃើញគ្រូចោលច្រើននៅក្នុងដងចា
ច្រើនចាខ្ញុំអាចធ្វើបានអរគុណលោកគ្រូចាអញ្ចឹងអ្នកគ្រូអាចសន្និដ្ឋានថាតែខ្យល់គេអាចទេបានដូចជាអង្គភាពដូចជាទឹកឬក៏អង្គភាពរៀងផ្សេងផ្សេងទៀតដែរអត់ចាបានអញ្ចឹងចាលោកគ្រូលោកគ្រូមានសម្ភារៈច្រើនណាស់លោកគ្រូចង់បង្ហាញពីអ្វីដែរលោកគ្រូពេលនេះអូសម្ភារៈទាំងនេះគឺថាសម្រាប់ធ្វើពិសោធន៍មួយគឺថាតើសម្ពាធបញ្ជូនក្នុងអង្គធាតុរាវយ៉ាងដូចម្ដេចបាទលោកគ្រូអាចហើយសម្ភារៈនេះគឺមានបំពង់ទយោនេះមួយដែលមានចោះប្រហោងបាទចោះប្រហោងនឹងថាហើយខាងចុងសងខាងនេះភ្ជិតភ្ជិតវាអរខ្យល់ចេញចូលបាទបាទភ្ជិតបាទអានេះបំពង់ទយោនេះយើងប្រើជំនួសជាផើងមួយណាជំនួសជាផើងមួយហើយពេលដែលយើងធ្វើពិសោធន៍នៅក្នុងផើងហ្នឹងយើងងាកដាក់ទឹកទឹកក្បាលទឹកក៏អត់ទៅរៀបផ្សេងបាទបាទក្រៅពីទឹកក្បាលបាទពីព្រោះយើងធ្វើពិសោធន៍ចង់ដឹងពីសម្ពាធដែលបញ្ជូននៅក្នុងអង្គធារាហ្នឹងតើវាមានដំណើរការយ៉ាងដូចម្ដេចបាទដូច្នេះយើងត្រូវយកទឹកមកដាក់ក្នុងហ្នឹងមកបាទហើយចាអានេះដែរអានេះស្អីគ្រូអានេះជាឈ្នុកកៅស៊ូបាទឈ្នុកកៅស៊ូនេះប្រើសម្រាប់ឲ្យយើងធ្វើងាយធ្វើការសង្កេតបាទធម្មតាលោកគ្រូអាចមើលសម្ពាធឃើញទេអូមិនអាចមើលឃើញទេបាទហ្នឹងហើយគេមិនអាចមើលសម្ពាធនឹងភ្នែកទៅទេឃើញទេដូច្នេះយើងប្រើប្រាស់ឈ្នុកនេះមួយដើម្បីសម្រាប់ចង្អុលបង្ហាញហ្នឹងហើយពេលដែលយើងដាក់អង្គធាតុរាវឲ្យពេញនៅក្នុងផើងនេះមកយើងចុកឆ្នុកនេះបាទបាទយើងចុកញ៉ែមកយើងចុកខាងនេះចុកខាងនេះបាទបាទហើយចុះសរាងនេះសរាងនេះយើងដាក់ភ្ជាប់តាមរន្ធនេះបាទហើយនៅក្នុងសរាងហ្នឹងយើងមានដាក់ទឹកបាទយើងដាក់ទឹកបាទក្នុងផើងនេះក៏មានដាក់ទឹកដែរបាទបាទបាទដល់ពេលបន្ទាប់មកយើងចាប់ផ្ដើមឧទាហរណ៍ចំបាច់សរាងហ្នឹងចុះក្រោមសម្ពាធទឹកនៅក្នុងនេះកើនបាទកំណើនសម្ពាធហ្នឹងត្រូវបញ្ជូនចូលមកក្នុងផើងអូបាទបាទចូលក្នុងផើងបាទហើយគេចង់ដឹងថាតើនៅក្នុងអង្គធារាវពេលដែលចំណុចកន្លែងដែលសរាំងយើងដាក់បញ្ចូលនេះវាកើនបាទតើចំណុចដតីទៀតកើនដែរឬទេបាទបាទបាទដូច្នេះយើងចង់បសោតមើលថាតើចំណុចដតីទៀតកើនឬមិនកើនបើសិនណាជាវាកើនម្ដងនេះម្ដងនេះម្ដងនេះយើងឃើញថាពេលយើងសកត់អានេះចុះណាទីស្ទងសរាំងនេះចុះយើងសង្កេតឃើញឆ្នុកទាំង3នេះគឺវាប៉ាងឡើងបាទផ្ទុះឡើងហើយបាទបាទដូច្នេះយើងធ្វើពិសោធន៍មើលតើវាពិតមែនដែរគឺយើងនិយាយបានដែរតែទេណាអញ្ចឹងយើងបូមទឹកបញ្ចូលអញ្ចឹងបាទយើងបូមទឹកបញ្ចូលបាទចូលចេញសិនបាទអញ្ចឹងលោកគ្រូបូមដល់ហ្នឹងយើងគ្របសិនគូបាទចុកគុំឲ្យវាបណ្ដាបណ្ដាចុកសិនគូឲ្យវាហូរមួយទៀតគូនេះខាងនេះយើងដាក់សិនមកគ្របខាងនេះអាចុងគេដាក់គ្របគេបាអញ្ចឹងយើងគ្របមកទៀតចិត្តអញ្ចឹង
ជួយជួយគ្រូលីសិនឲ្យអស់ខ្យល់ជួយជួយដាក់ទាំងមួយកូនក្រុមបាទដាក់អស់ខ្យល់ទាំងឡាយហើយខ្ញុំដកស្រាងនេះចេញខ្ញុំបាទបាទខ្ញុំបញ្ចូលខ្យល់ក្នុងនេះបន្តិចនេះជាបច្ចេកទេសពិសោធន៍បើសិនណាជាយើងមិនបញ្ចូលខ្យល់នឹងខ្លះទេពេលយើងដាក់ទឹកសុទ្ធវាយទៅអាចផ្ទុះស្រាងនឹងខូចឬក៏ផ្ទុះផើងនឹងខូចអូអញ្ចឹងត្រូវខ្យល់ក្នុងទៀតមានខ្យល់ហ្នឹងសិនបាទបាទអូមិនតមកនេះផ្ទុះចេញមកបាត់ហើយដាក់ចុកមកបាទចូលគ្រូមកវាយអានេះសាក់មើលតើវាគិតមិនដែរទេបាទបាទគ្រូវាយបាទអូពិតជាស្មើគ្នាមែនគ្រប់ចំណុចពេលព្រោះយើងឃើញថាអឺឆ្នុកទាំង3ហ្នឹងគឺខ្ទាតចេញទាំង3ទាំងហ្នឹងបាទបាទអឺលោកគ្រូអាចប្រាប់ខ្ញុំបានទេថាឆ្នុកនេះលោកគ្រូយកឲ្យធ្វើដែរអូអូអានេះយើងយកໄວ້ក៏បានប៉ុន្តែអានេះយើងយកស្បែកជើងស្បែកជើងផ្ទាត់ហ្នឹងយើងមិនចិត្តធ្វើទេអូបាទយើងអាចយកស្បែកក្នុងការធ្វើបាទគាត់តែចប់ធ្វើមិនឲ្យចិត្តណាធ្វើមកខ្យល់ចូលបាទឲ្យធ្វើមិនឲ្យពេលដែលសម្ពាធកើតមកបានព្រោះថាសម្ពាធកាលណាវាកើតបង្កើតបានជាកម្លាំងមួយធាក់ឆ្នុកហ្នឹងបាទឲ្យផ្លាស់ទីចេញមកបាទនេះជាការពិសោធន៍មួយបង្ហាញអំពីបញ្ជូនសម្ពាធអង្គធារាវយ៉ាងដូចម្ដេចដូច្នេះបើសិនណាជាខ្ញុំឲ្យអ្នកគ្រូច្រកទឹកនៅក្នុងថង់នេះពេញហើយភ្ជិតមាត់ថង់នេះដោយចងរឹតកៅកៅស៊ូនឹងហើយក្រោយមកខ្ញុំឲ្យអ្នកគ្រូចាក់ថង់នឹងអ្នកគ្រូអាចគឺការសន្តានមួយថាតើមានអ្វីដែលកើតឡើងខ្ញុំគិតថារបាញ់ទឹកនឹងចេញមកខុសខុសគ្នាដោយចាដោយកម្លាំងខុសខុសគ្នាដូច្នេះការទស្សន៍ទាយរបស់អ្នកគ្រូនឹងតើវាត្រឹមត្រូវឬមិនត្រឹមត្រូវអាស្រ័យលើរឿងយើងធ្វើការពិសោធន៍មួយផ្ទៀងពីតួនៅបាតុភូតនេះចាអញ្ចឹងអ្នកគ្រូចាក់ទឹកចូលក្នុងថង់ប៉ុណ្ណឹងបានទេគ្រូបានហើយប៉ុណ្ណឹងបានហើយដាក់ខ្យល់ឲ្យច្រើនតិចផងលើកឡើងវិញខ្ញុំចាក់ខាងណាក៏បានដែរចាក់ខាងណាក៏បានហើយនៅកម្ពស់ខុសគ្នាក៏បានដែរគ្រូបាទអឺជើងអ្នកគ្រូសង្កេតឃើញយ៉ាងដូចម្ដេចខ្ញុំឃើញមានដំណក់ទឹកស្រក់មកតិចអ្នកគ្រូអាចដឹងទេថាហេតុអីបានជាទឹកអាចស្រក់ចេញពីក្នុងថង់មកវិញហេតុអីខ្ញុំដឹងថាពេលយើងចោះមកជុលអញ្ចឹងវាអាចហូរចេញមកប៉ុន្តែខ្ញុំអត់ដឹងថាហេតុអីបានវាចេញអញ្ចឹងគឺថាពេលដែលអ្នកគ្រូចោះទឹកហ្នឹងទឹកនឹងចេញពីក្នុងថង់មូលហេតុមកពីទ
ឹកជាអង្គធារាវកាលណាប៉ះជាមួយនឹងថង់វាបង្កើតបានជាសំសំពីតបាទហ្នឹងហើយសំពីតនៅក្នុងអង្គធារាវហ្នឹងដែលធាក់អង្គធារាវហ្នឹងឲ្យចេញក្រៅថង់បាទតាមរុននេះហើយសំពីតរបស់វាហ្នឹងតើវាមានទឹកមានទឹកដៅវាគ្រប់ទឹកដៅទាំងអស់អាចឲ្យតែប៉ះមួយថង់កន្លែងណាបង្កើតសំពីតកន្លែងនោះដូច្នេះបើចោះប៉ះខាងគូថង់វាបង្កើតសំពីតនឹងគូថង់ប៉ះចំផ្ទៃជំហៀងបង្កើតសំពីតទាំងចោះផ្ទៃខាងលើកើតផ្ទៃកើតសំពីតនៅខាងផ្ទៃខាងលើដូច្នេះបានគេថាសំពីតរបស់វាបង្កើតគ្រប់ទិសគ្រប់ទិសទីណាមានទឹកដៅវាគ្រប់ទិសទីខាងលើក៏មានទឹកដៅមកលើខាងក្រោមក៏មានទឹកដៅទៅក្រោមពីជំហៀងក៏មានទឹកដៅមកជំហៀងណាចា៎ដូច្នេះមិញអ្នកគ្រូចោះខាងជំហៀងអ្នកគ្រូសិលច្បាច់មើលតើវាបាញ់ទៅខាងណាអូខ្ញុំអាចទៅកាត់ថង់បាទបាទច្បាច់ថង់ច្បាច់ពីលើច្បាច់ពីលើបាទបាទអូបាទឥឡូវយើងមើលខ្ញុំចោះពីក្រោមចោះពីក្រោមវាបាញ់មកក្រោមវិញណាឃើញណាកំឡាំងទឹកខ្លាំងដូចគ្នាលោកគ្រូបាទឥឡូវខ្ញុំចោះពីលើចោះពីលើបាញ់ឡើងលើចាមិញខ្ញុំគិតថារុនណានៅក្រោមខ្លាំងជាងគេមានកំឡាំងខ្លាំងតែឥឡូវខ្ញុំឃើញថានៅលើនៅក្រោមខ្លាំងដូចគ្នាបាទបាទហេតុអីបានអញ្ចឹងលោកគ្រូបានគេថាបាច់ថងពេលដែលអ្នកគ្រូច្បាច់សំពីតវាកើនដូច្នេះអង្គធារាវបញ្ជូនកំណានសំពីតនឹងទៅគ្រប់ទិសទីហើយមានទិសដៅគ្រប់ទិសដៅដែរទិសដៅឡើងលើក៏មានទិសដៅចុះក្រោមក៏មានមកចំហៀងក៏មានទាំងអស់ណានេះយើងឃើញនៅក្នុងទីសោរបស់យើងស្រាប់ចា ចឹងលោកគ្រូយកបាល់ភ្ជាប់ទៅយូរមិនមានសម្ភារៈទាំងអស់នេះយកមកធ្វើអីលោកគ្រូអូបាល់ហើយនឹងទៅយូរទៅព្រមទាំងសម្ភារៈទាំងអស់ហ្នឹងគឺថាយកមកដើម្បីធ្វើពិសោធន៍មួយបង្ហាញពីការបញ្ជូនសម្ពាធនៅក្នុងអង្គធារាវចឹងលោកគ្រូយ៉ាងម៉េចចោះបាល់បោះហោទេអូអានេះធម្មតាជាទេការចោះបាល់បោះហោនេះដើម្បីឲ្យរបបងាយសង្កេតមើលរបាញ់ទឹកដែលចេញពីសង្កេតរបាញ់ទឹកបាទពីព្រោះសម្ពាធយើងមិនអាចមើលឃើញនឹងភ្នែកទទេបានទេណាដូចនេះក្នុងអង្គធារាវមួយដូចថាទឹកមកធុំមួយសម្ពាធវាកើនមួយគឺថយយើងមិនអាចដឹងបានទេជួនហ្នឹងមិនយើងចោះតែ2-3ម្លោះបានទេអានេះយើងចង់បញ្ជាក់ថាអង្គធារាវពេលដែលវាកើនសម្ពាធបានស្គាល់ថាកំណើនសម្ពាធនេះវាបញ្ជូនទៅគ្រប់ទិសទីគ្រប់ទិសតែបាទគ្រប់ទិសទីបាទដូច្នេះហើយមកយើងចោះខ្លួនម្ឡងតែម្ឡងឲ្យច្រើនគ្រប់កន្លែងសម្រាប់ពីលើក៏មានអាចជំទៀងក៏មានអាពីក្រោមក៏មានបាទបាទមើលយើងមើលពីអរុនមានទូទូនេះដែរចោះទាំងអស់ខាងក្រោមនេះក៏មានចាហ្នឹងមិនបាច់ចាំកន្លែងស្មើគ្នាទេមិនបាច់ស្មើគ្នាទេឲ្យតែថានៅលើផ្ទៃនៅលើផ្ទៃបាក់ហ្នឹងម្ឡងពីព្រោះអង្គធារាវកាលណាវាតែងតែបង្កើតសម្ពាធមួយទៅលើវត្ថុដែលផ្ទុកវាបាទវត្ថុនិយាយរួមថាឲ្យតែប៉ះមួយវាវាបង្កើតជាសម្ពាធបាទអូបង្កើតជាសម្ពាធបាទដូចជាលើញឺមើលនៅក្នុងនេះដូចនេះសម្ពាធអង្គធារាវវាប៉ះនៅលើផ្ទៃគៀនហើយបាទក្រោមឯងបាទបាទហ្នឹងអាខាងលើនេះអត់ប៉ះជាមួយលើអត់ប៉ះបាទដូចនេះសម្ពាធកើតមាននៅលើអ្វីដែលប៉ះវាកើតមាននៅលើកន្លែងនេះបាទបាទបាទអូប៉ុន្តែវាខុសពីនេះអានេះកាលណាយើងចាក់ទឹកពេញមកអាខាងផ្ទៃលើនេះក៏ប៉ះដែរបាទអញ្ចឹងហើយដល់ពេលទឹកពេញនឹងយើងសង្កេតឃើញ
វាមានទឹកចេញតាមទឹកចេញតាមប្រឡោះចេញតាមរុនហើយគេចង់បានថាពេលដែលគេបង្កើនសម្ពាធគេចង់បានបង្កើនសម្ពាធនៅក្នុងបាឡុងនេះចង់បង្កើនសម្ពាធចង់បាទយ៉ាងម៉េចចង់បង្កើនសម្ពាធទឹកនៅក្នុងបាឡុងនេះដូច្នេះគេត្រូវមានធុំទឹកនេះមួយគេភ្ជាប់វាជាមកដល់គេភ្ជាប់យ៉ាងមកហើយគេចាក់ទឹកនៅក្នុងធុំនេះបាទហើយទឹកនោះបានហូរចូលតាមទយូនេះមកចូលមកក្នុងបាឡុងនេះបាទចូលបាទដូច្នេះបានស្គាល់ថាទឹកនៅក្នុងធុំនេះហើយនឹងទឹកនៅក្នុងបាឡុងនេះជាទឹកដែលមានមជ្ឈដ្ឋានតែមួយបាទមានមជ្ឈដ្ឋានតែមួយទេដូច្នេះបើគេចង់ឲ្យសម្ពាធនៅក្នុងនេះកើនយើងលើកបាឡុងនេះឲ្យអូលើកធុំទឹកនេះឲ្យខ្ពស់ពីមកយើងឃើញថាទីសាឡានេះនៅលើនេះបាទបាទបើធៀបមកខាងក្រោមនេះបានស្គាល់ថាជំរឿនវាកើនកើនបាទយើងសិក្សាមេរៀនលើកមុនយើងដឹងហើយថាជំរឿនសម្ពាធនៃអង្គធារាវកើនទៅតាមជុំជំរឿនបាទដូច្នេះបើយើងចង់ឲ្យសម្ពាធបន្ថយយើងដាក់នេះទៀតដែលយើងចង់ឲ្យសម្ពាធកើនយើងលើកធុំនេះឲ្យចូលមកយើងចង់ឲ្យវាស្មើគ្នាវិញសម្ពាធស្មើហើយពេលដែលយើងលើកធុំនៅខ្ពស់បានស្គាល់ថាយើងបង្កើនសំសម្ពាធទឹកហើយពេលនោះយើងសង្កេតឃើញថារបាញ់ទឹកដែលចេញតាមនេះគឺមានសន្ទុះប្រែប្រួលទៅតាមសំសម្ពាធបើសម្ពាធកាន់តែខ្លាំងសន្ទុះនៃរបាញ់ទឹកនេះក៏ខ្លាំងដែរហើយយើងសង្កេតមើលតើវាបាញ់កើនតែខាងក្រោមអាលើកើនអត់ណាយើងនឹងធ្វើចេញទៅប្រសោតនៅខាងក្រៅណាជាវាងប្រឡាក់នៅក្នុងកន្ទប់យើងបាទឥឡូវយើងចាប់ផ្ដើមរៀបចំធ្វើការប្រសោតណាបាទដូច្នេះយើងភ្ជាប់មួយប្រសិនបាទភ្ជាប់ធុងលើនេះទៅនឹងបាឡុងខាងក្រោមណាដោយទយូនេះតោះមកយើងចាក់ទឹកចូលចាក់លឿនបាទគូជើងមកខាងនេះគូកាន់នេះសិនមកដូច្នេះមុនដំបូងគូបលែងអានោះតិចតិចបើលើកអានោះផុតមកលើផុតលើបាទលើផុតមកបលែងវាយូរលើបលែងវាយូរលើបាទណាយើងមើលថាពេលនេះយើងឃើញថាសម្ពាធនៅក្នុងអង្គធារាវបានមានទឹកដៅគ្រប់ទឹកទីមានទៅលើមានទៅក្រោមមកដល់ពេលដែលយើងបកើនសម្ពាធឲ្យខ្លាំងយើងឃើញថាគ្រប់ទឹកបាទឃើញថាសន្ទុះរបស់វាកើនអស់នេះដូចនេះបាទដូច្នេះការបញ្ជូនសម្ពាធនៅក្នុងអង្គធារាវកណាកន្លែងណាមួយមានកម្ដៅកន្លែងនោះទីទៀតក៏មានកំកម្ដៅដូចគ្នាបាទច
ឹងខ្ញុំគិតថាលោកគ្រូប្រហែលជាធ្លាប់ឃើញគេដោយឡានលោកបាទធ្លាប់ដែរលោកគ្រូបាទលោកគ្រូតែឃើញគេដោយឡានគេធ្វើយ៉ាងម៉េចលោកដោយឡានដោយឡានគេយកអាដាច់ដោយមកទូចល្មមណាបាទតាមទំហំឡានហ្នឹងណាបើឡានយើងរៀងធំតិចគេយកអាដាច់ដោយរៀងធំតិចតែបើតូចតិចយកឡានដោយទូចតែយើងមើលអាឡានធំល្មមមួយគេយកដាច់ដោយមកទូចទេដាក់នៅខាងកណ្ដាលខាងក្រោមឧទាហរណ៍ពេលវាបាយកង់ឬក៏គេចង់ជួចជួចខាងក្រោមណាគេយកមកគេសອບដែរសូមលោកមានឆ្ងល់ថាហ្នឹងទូចអាចលើកឡានឡើងឡានឆ្ងល់តែឆ្ងល់ក៏ប៉ុន្តែមិនដឹងថាទៅសួររកចម្លើយនៅកន្លែងណាលោកគ្រូឆ្ងល់តែឆ្ងល់បាទគិតថាសង្ស័យបែបអាដាច់ដោយមានកម្លាំងអីមួយខ្លាំងមិនអាចដោឡានយើងឡើងទៅលើបានអញ្ចឹងណាបាទប៉ុន្តែអត់ដឹងរកចម្លើយនៅខាងណាអត់ដឹងរកចម្លើយនៅខាងណាបាទបាទបាទអញ្ចឹងដើម្បីឲ្យច្បាស់លោកគ្រូណាឲ្យច្បាស់ពីអាដាច់ដោយហ្នឹងខ្ញុំនឹងទាញចូលពិសោធន៍មួយលោកណាពិសោធន៍ហ្នឹងវាតាក់ទងជាមួយនឹងដាច់ដោយដែរប៉ុន្តែយើងប្រើសម្ភារៈផ្សេងប្រើសម្ភារៈផ្សេងដើម្បីបង្ហាញពីហ្នឹងបាទនេះគឺជាសម្ភារៈលោកគ្រូណាទី1វាជាសារាង2សារាងមួយធំសារាងមួយទូចបាទបាទលោកណាសារាងធំនេះបើយើងគិតពីមុខកាត់វិញមុខកាត់យ៉ាងម៉េចដែរលោកធំធំលោកណាបាទនេះមុខកាត់វាតូចដែរតូចតូចណាអញ្ចឹងសារាងទាំងពីរនេះភ្ជាប់គ្នាដោយចយោសរោមួយបាទបាទណាចយោសរោហ្នឹងមានទំហំប៉ុណ្ណាលោកណាឃើញទេបាទណាអញ្ចឹងក្នុងសារាងយើងដាក់ទឹកព្រោះមានឆ្ងល់ដាក់ទឹកដើម្បីអីលោកបើតាមន័យថានៅក្នុងមេរៀនមួយដែលតាក់ទងជាមួយសម្ពាធរបស់អង្គធារាវគេដាក់ទឹកដើម្បីឲ្យសម្ពាធស្មើគ្នាដើម្បីសម្ពាធស្មើគ្នាបាទបាទសម្ពាធស្មើគ្នាគ្រប់បាទតាមគោលការណ៍ Pascal គោលការណ៍ Pascal ហ្នឹងបាទអញ្ចឹងមកសម្ពាធបញ្ជូនក្នុងអង្គធារាវកន្លែងណាពេលនោះវាបញ្ជូនគ្រប់ទិសអញ្ចឹងបាទដោយសម្ពាធវាស្មើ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 គ្នាបាទបាទអញ្ចឹងអាហ្នឹងជាគោលការណ៍ប៉ះ Pascal ហ្នឹងបាទអញ្ចឹងខ្ញុំចង់ដឹងថាពេលដែលលោកគ្រូប្រើសារាងនេះលោកគ្រូប្រើកម្លាំងមួយណាខ្លាំងជាងមួយណាអញ្ចឹងតោះសាកមើលអញ្ចឹងឲ្យលោកគ្រូសាកមើលខ្ញុំសាកមើលសាកយ៉ាងម៉េចដែរលោកគ្រូលោកគឺបាក់ទាំងពីរទៅសារាងទាំងពីរទៅណាច្បាស់ម្ដងម្ដងទៅម្ដងមកជំនៀងម្ដងមកជំនៀងបាទលោកគឺថាអាមួយហ្នឹងកម្លាំងខ្លាំងជាងដែរលោកមួយហ្នឹងតែយើងប្រើកម្លាំងខ្លាំងជាងបាទអញ្ចឹងឥឡូវខ្ញុំសាកតែម្ដងនេះញ័រណាស់នេះប្រើកម្លាំងខ្លាំងមិនដែរលោកអាសំឡងទៀតមើលទៅដល់ស្អីច្បាស់ខ្ញុំខ្លាំងពេកលោកអាចផ្ទុះអានេះចេញមកណាបាទបាទបាទលោកគិតតែមិនដែរនៅពេលដែលខ្ញុំច្បាច់ស្រាងខ្ញុំឃើញថានៅពេលដែលខ្ញុំច្បាច់នោះគឺអាទូចនេះយើងប្រើកម្លាំងតែជាងឲ្យអាធំនេះអាចផ្លាស់ទីបានហើយអាធំនេះគឺយើងប្រើកម្លាំងខ្លាំងទៅឲ្យអាទូចនេះផ្លាស់ទីបានអញ្ចឹងបាទអញ្ចឹងលោកគ្រូមានឆ្ងល់ថាហេតុអីបានអញ្ចឹងឆ្ងល់ដែរបាទលោកគ្រូប៉ុន្តែចង់លោកគ្រូយល់វិញថាហេតុអីបានអញ្ចឹងព្រោះអត់ហេតុបានអញ្ចឹងបាទបាទអញ្ចឹងលោកគ្រូមើលស្រាងទាំងពីរនេះលោកណាបាទស្រាងនេះវាមុខកាត់ធំនោះហើយបាទអញ្ចឹងអានេះវាមុខកាត់តូចបាទអញ្ចឹងពេលដែលគ្រូបញ្ចេញលើមុខកាត់តូចទៅឃើញទេបាទយើងបញ្ចេញកម្លាំងតិចទេបាទតែពេលដែលសម្ពាធវាបញ្ជូនមកតាមអង្គធាតុរាវទេបាទបាទហ្នឹងណាបាទពីមិនបញ្ជូនគ្រប់ទិសគ្រប់ហើយវាស្មើគ្នាគ្រប់ចំណុចទាំងអស់ទៀតអញ្ចឹងបាទអញ្ចឹងវាបញ្ជូនមកតាមហ្នឹងមកវាបុកលោនេះវាមុខកាត់ធំបាទបាទអញ្ចឹងពេលមុខកាត់ធំកម្លាំងវាយ៉ាងម៉េចអូកម្លាំងវាធំណាកម្លាំងធំណាបាទបាទបាទអញ្ចឹងវាចូលនៅក្នុងរូបមន្តរបស់យើងលោកគ្រូណាឥឡូវខ្ញុំឧទាហរណ៍ឲ្យលោកគ្រូមួយឧទាហរណ៍មួយណាបាទនេះលោកខ្ញុំបានគូសមកវិញផ្ទះដែរណាអូគូសមកបាទបាទបាទអញ្ចឹងរូបបិទតិចណាបាទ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 លោកគ្រូមើលឃើញទេអូមកថាលោកគ្រូបញ្ចេញកម្លាំងអែបអងទៅលើសារាងទូចហ្នឹងបាទណាអញ្ចឹងក្នុងសារាងទូចនេះមានប៊ីស្តុងវាលោកគ្រូណាបាទដែលខ្ញុំតាំងវាទៅអាអងនេះលោកណាបាទបាទអាអងអាអងហ្នឹងវាតំណាងមុខកាត់ដែរបាទបាទមុខកាត់អញ្ចឹងបើយើងសង្កត់អាហ្នឹងចូលទៅសម្ពាធទឹកនៅក្នុងអង្គធារាវនេះវាបញ្ជូនមកហ៎បាទមកចូលនេះអានេះវាមានមុខកាត់មកធំអញ្ចឹងកម្លាំងនៅ F ដែលចេញ
តើវាវាបើប្រៀបធៀបមួយអះអងនេះវាយ៉ាងម៉េចដែរបាទកម្លាំងធំជាងឬក៏វាតូចជាងបាទអាសានេះគឺផ្ទៃមុខកាត់វាធំជាងបើកម្លាំងវាចេញគឺធំជាងធំជាងហ៎បាទធំជាងចុះបាទយើងសកត់តែនេះទៅវិញបើយើងសកត់នេះវិញគឺកម្លាំងចេញម្នេះដោយសារនេះមុខកាត់វាតូចបាទអញ្ចឹងវាតូចដែរមិនជួយដែរអញ្ចឹងអានឹងទាញតាមរូបមុនមួយលោកណាបាទដែរនៅក្នុងសភៅណាទីប្រមាណនេះទី5ទី10ទី10ថ្មីលោកទី10ឬក៏ទី7ថ្មីណាបាទប៉ែវាអញ្ចឹងហ៎បាទបាទសំពីតមានរូបមុនអីគេសំពីតស្មាអី F Fចៃចៃហ្នឹងអាអាអញ្ចឹងអានេះជាស្អីលោកដឹងហ្នឹងគឺជាកម្លាំងជាកម្លាំងសង្កត់ណាបាទដល់អានេះវាជាមកកាត់បាទមកកាត់បាទយល់បាទអញ្ចឹងដល់យើងមានសរាង2ណាសរាងទី1សរាងទី2អញ្ចឹងយើងតាំងបៃអងហ្នឹងណាបាទបៃអងវាស្មើអីគេលោកអាអងលើលើអាអងហ្នឹងណាមួយទៀតបេឌឺវាស្មើអីគេអេឌឺលើអាលើអាដេបាទអាដេបាទអញ្ចឹងអញ្ចឹងដោយតាមគោលការណ៍ប៉ាសកាសម្ពាធរបស់អង្គធិរាវនេះស្មើគ្នាគ្រប់ចំណុចទាំងអស់ស្មើគ្នាលោកណាបាទអញ្ចឹងដោយលោកណាដោយបៃអងវាស្មើនឹងបេដេបេដេលោកអញ្ចឹងបាទអញ្ចឹងនាំឲ្យនាំឲ្យលោកណានាំឲ្យគេលោកនាំបានបេអងស្មើបេដេនាំឲ្យដល់បេអងមកបេដេអញ្ចឹងអញ្ចឹងបេអងមកប៉ានេះបេដេមកប៉ានេះងូចាបាទអញ្ចឹងនាំឲ្យ F អងលើ A អងវាស្មើគេ A D A D លើ A A D A D បាទណាអញ្ចឹងគ្រូអាចទាញយក F D បានណាគ្រូបាទបានគ្រូបានបាទទាញយ៉ាងម៉េចគ្រូអញ្ចឹងនាំឲ្យ F D បាទ A D គឺស្មើណាបាទវាស្មើណាគេគ្រូយើងអាចសរសេរយក A D លើអាអងអានទៅលើអាអងណាអាទៅលើអាអងអាអងស្មើនឹងអើនេះមិនស្មើគុណដំណងគុណគុណនឹងគុណនឹងអាគុណនឹងអបាទអងបាទអញ្ចឹងលោកគ្រូងាកមកមើលរូបវិញបាទងាកមើលរូបណាបាទអានេះមុខកាត់តូចបាទអានេះមុខកាត់ធំបាទអញ្ចឹងអាអងហើយអាទៅអង្គណាធំជាងអង្គណាអាទៅធំជាងអាទៅធំជាងអញ្ចឹងនេះតែអាហ្នឹងណាបាទតែអាទៅវាធំជាងធំជាងអាអងបាទបាទអញ្ចឹងបាទបាទអញ្ចឹងងំឲ្យអាដឺលើអាអងយ៉ាងម៉េចធំមានធំជាងមួយឬក៏តូចជាងមួយធំជាងមួយបាទធំជាងមួយធំជាងមួយបាទបាទធំជាងមួយធំជាងមួយហ្នឹងណាបាទធំជាងមួយអញ្ចឹងយើងទាញអានេះទាញហ្នឹងហ្នឹងណាបាទទាញអានេះយើងទាញបាននេះទាញវាយកមកបញ្ចូលនៅក្នុងនេះប្រៀបធៀបបាទចូលក្នុងតែម្ដងចូលក្នុងតែម្ដងហ្នឹងអញ្ចឹងងំឲ្យងំឲ្យអាដឺវាស្មើអីគ្រូស្មើឬក៏យើងដោសញ្ញាតែម្ដងយើងស្មើសិនគ្រូសុំស្មើសិនណាមិនស្មើនៅលើហើយហ្នឹងគ្រូអញ្ចឹងដោក៏ដោបាទអញ្ចឹងអានេះវាមិនធំជាងគ្រូណាបាទបាទអញ្ចឹងអានេះយើងជំនួសឲ្យសញ្ញាធំបាទធំជាងណាធំជាងហេធំជាងអះអះអបបាទអញ្ចឹងតាមការស្រាវជ្រាវរបស់មុននេះទើបវាយើងប្រើកម្លាំងនេះតិចមិនយល់យើងបានកម្លាំងនេះធំបាទពេលយើងប្រើនេះធំគឺបាននេះមិនគឺវាតូចវិញយើងបាននេះតូចគឺតូចវិញអញ្ចឹងដោយសារតែហេតុហ្នឹងហើយទើបអាសម្រាប់ដួយឡានលោកគ្រូហ្នឹងឃើញទេទូចទេប៉ុន្តែអាចដួយឡានអូបាទឡើងតែម្ដងបាទគឺយល់ហ្នឹងអញ្ចឹងបានយល់បាទបាទបាទអញ្ចឹងតាមការសាស្ត្រចាក់ហ្នឹងគ្រូអាចយល់ច្បាស់ហ្នឹងបាទយល់ច្បាស់បាទបាទជាលោកគ្រូថ្ងៃនេះមានកូនឃ្លីមានខ្ចៅមានវិសមានអីយកមកធ្វើអីនោះនេះគឺជាការពិសោធន៍មួយ
ដើម្បីយើងបានឃើញតំណែងផ្ទៃតំណែងផ្ទៃតំណែងផ្ទៃណាបាទតំណែងផ្ទៃតំណែងផ្ទៃហ្នឹងខ្ញុំរត់តបលឺសោះពាក្យហ្នឹងបាទនៅពេលដែលយើងចាក់ទឹកពេញទៅផ្ទៃទឹកហ្នឹងវាយ៉ាងម៉េចយើងបាទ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 ហើយដើម្បីបានឆ្លើយតបជាមួយនឹងការពិសោធន៍នេះយើងធ្វើពិសោធន៍ទាំងអស់គ្នាតែម្ដងបាទបាទបាទខ្ញុំចាក់ទឹកនេះចូលក្នុងកែវពេញបាទពេញហើយយើងយកអានមកខែមយើងស្រួលខែមកវិញពេញតែពេញទេមកបាទពេញមកទៅពេញបាទបាទគឺថាពេញបាទពេញហើយយើងសង្កេតមើលថាតើផ្ទៃផ្ទៃទឹកនេះយ៉ាងម៉េចដែរក្នុងវត្តកែវហ្នឹងទឹកពេញកែវតែពេលខ្ញុំមើលចំចេះតែខ្ញុំឃើញថាផ្ទៃទឹកចំកណ្ដាលខ្ញុំផាត់ហ្នឹងដូចយើងផាត់បាទយើងផាត់នេះបាទយើងគិតថាពេញហ្នឹងគិតថាពេញហ្នឹងបាទពេញហ្នឹងបាទអញ្ចឹងផ្ទៃទឹកហ្នឹងយើងអាចបងណាបងកូនឃ្លីនោះថែមឬក៏បងជុលឬក៏បងគ្នាបនេះចូលថែមទៀតបានទេផាយជាបានគិតមើលបាទផាយជាបានប៉ុន្តែឃ្លីផាយជាបានតែមួយហើយហៀវត្តហ្នឹងគឺតែមួយហៀបាទកូនឃ្លីបានតែមួយផាយជាហៀអញ្ចឹងតែបោះគ្នាបនេះផាយជាអាចបានសាក់កូនឃ្លីមុនគេទេញ៉ាំបាទសាក់មើលយើងត្រូវកាន់ឲ្យប្រុងប្រយ័ត្នណាឲ្យវាចូលក្នុងឲ្យវាចូលក្នុងនឹងបន្តិចសិនសុំយើងប្រឡែងណាបាទនេះគឺចូលហើយមកយើងប្រឡែងវាឃើញណាយ៉ាងម៉េចដែរអត់តំហៀណាអត់សាក់ទេឯងដល់មើលបាទអញ្ចឹងខ្ញុំសាក់អានេះមើលទៅទៅវិញណាបាទបាទសាក់សាក់នេះមើលសាក់មើលបាទសាក់មើលឃើញណាកូនឃ្លីមួយហើយថែមអាគ្នាបហ្នឹងណាបាទទីមួយដាក់ទៀតមើលទេបាទដាក់ទៀតមើលដាក់3 4 5ហ្នឹងបាទដាក់ទៀតបាទណាអត់ហៀទៀតតន់ហៀដាក់ទៀតតន់ហៀប៉ុណ្ណឹងប៉ុណ្ណឹងសិនយើងពិនិត្យមើលម្ដងមើលពិនិត្យមើលមាត់កៅហ្នឹងមើលយ៉ាងមិនពិនិត្យទឹកហ្នឹងអូទឹកឡើងកំពុងហ្នឹងកំពុងតើអាចថែមទៀតបានទេមើលទៅហើយអាចបានហ៎ឃើញមិញថាតើកូនព្រីមួយអាចនិយាយថាឥឡូវឡើងទៅច្រើនហើយឥឡូវខ្ញុំសាកមួយទេសាកមួយទេសាកមើលសាកឃ្លីមហ្នឹងអូសាក់នេះគឺឃើញមានមកតំណោះចេញក្រៅណាហ្នឹងវាសាក់ដៃបាទហ្នឹងហើយឥឡូវថែមជួលទៀតថែមមកឃ្នៀបបាទថែមឃ្នៀបបាទថែមទៀតមើលបាទចូលមកបាទដាក់ទៅបាទមើលទៀតបាទមកចូលនេះណាហើយទៀតមិនហើយមើលពិនិត្យមើលផ្ទៃវាម្ដងទៀតមើលកាន់តែកំពុងទៅកំពុងទៅកាន់កំពុងទៅបាទចាហ្នឹងហេតុហ្នឹងមិនវាអត់ហៀចឹងច្រើនហ្នឹងយើងទឹកដាក់ទៅកាន់តែកំពុងទៅកំពុងទៅបាទវាមើលទៅដូចពោះចាប់ពីមុនចាប់ពីមុនយើងឃើញយើងផតណាដល់ឥឡូវយើងឃើញកាន់កំពុងទៅពងហួសមាត់កៅទៀតបាទយើងឃើញថាយើងទឹកវាមានជាម៉ូលេគុលរបស់វាណាទឹកមូលគីលរបស់ទឹកហ្នឹងឯងដែលវាចងសម្ព័ន្ធគ្នាខាងលើហ្នឹងវាចងសម្ព័ន្ធគ្នារវាងគ្នានឹងគ្នាបាទបាទឬថាមូលគីលមួយវាចងជាប់ថាទាំងអស់គ្នាហ្នឹងចងសម្ព័ន្ធរវាងគ្នានឹងគ្នាបាទបាទហើយវាមានកម្លាំងមួយគេឲ្យឈ្មោះថាអន្តកម្លាំងអន្តរកម្មណា
បង្កើតឡើងរវាងសតពរបស់អាផ្ទៃកោងនៃទឹកហ្នឹងឯងចាក់កម្លាំងអន្តរកម្មហ្នឹងមិនខ្មិចទេកម្លាំងអន្តរកម្មហ្នឹងមកនិយាយថាវាអំពើទៅវិញទៅមករវាងគ្នាអូវាមានអំពើសម្ព័ន្ធរវាងគ្នានឹងគ្នាហើយក៏មានអន្តរកម្មរបស់អាកម្លាំងអន្តរកម្មនឹងរវាងគ្នានឹងគ្នាបាទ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 យើងឃើញថាផ្ទៃទឹកហ្នឹងឡើងប៉ោងហ្នឹងឡើងកោងទៅលើហ្នឹងណាទៅប៉ោងហ្នឹងណាបាទឥឡូវសាទម្លាក់កូនឃ្លីមកគ្រាប់ទៀតមើលបាទខ្ញុំទម្លាក់មកគ្រាប់ទៀតមើលតាមវិហីហ្នឹងបាទសង្ស័យថាវិហីហើយពេលនេះបាទអញ្ចឹងសាមើលហ្នឹងសាមើលសាមើលខ្ញុំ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 បាទចាអ oh, ូគេដល់ដំណាក់កាលវាហើយណាបាទអញ្ចឹងគឺវាថាវាហៀមែនបាទអញ្ចឹងអាហ្នឹងហេតុអីបានវាហៀនោះហៀដោយសារថាតំណែងហ្នឹងគេថាវាតឹងដល់តំថាវាតំណែងជាអតិបរមាហើយដាក់ហ៊ូសអតិបរមាផងហ៊ូសអតិបរមាវាទៀតនោះអូបាទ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 យើងធ្វើភាសាមួយទៀតដែលតាក់ទងទៅនឹងដំណឹងទេយើងហៅថាម្រេចហែទឹកចឹងតែលឺហ្នឹងម្រេចហែទឹកអត់ដែរផងលោកគ្រូចាចឹងពេលនេះយើងឃើញម្រេចហែទឹកនេះចាចឹងអាម្រេចហែទឹកយើងនិយាយមានសភារៈដែលយើងត្រូវធ្វើគឺមានចាននេះសម្រាប់យើងចាក់ទឹកចូលមានសម្ួយចានហើយនឹងម្រេចណាម្សៅម្រេចចឹងដបងយើងមានចាក់ទឹកចូលទៅក្នុងចាននេះចាក់ច្រើនទៀតទៅមើលណាចាឲ្យឃើញផ្ទៃវាខាងលើកំពុងតិចចាណាតបមកយើងចាក់មកយើងដាក់ម្រេចណារោយម្រេចម្សៅម្រេចហ្នឹងដាក់ទីច្រើនគ្រូដាក់ល្មមតែឲ្យវាណែតពេញនៅលើចានហ្នឹងនៅលើផ្ទៃទឹកនៃចានហ្នឹងចាមានខ្លះដូចលិចចុះអាគ្រាប់គ្រាប់ហ្នឹងអាហេតុអីបានលិចអាគ្រាប់គ្រាប់នោះវាម៉ាស់មានវាធំជាងទឹកហើយបានវាលិចអាតែអាម្សៅដាច់នៅខាងលើទម្ងន់វានេះគឺទម្ងន់ដោយសារគ្រាប់ម្រេចហ្នឹងវាមានទម្ងន់របស់វាអញ្ចឹងវាអាចធ្លាក់ចុះទៅក្នុងនេះតែយើងឃើញម្សៅម្សៅម្រេចចាដាក់ពេញលើផ្ទៃទឹកណាដាក់នៅលើផ្ទៃទឹកណាអញ្ចឹងយើងថាហេតុអីបានអាម្សៅម្រេចនេះមិនដែរពេញនៅលើផ្ទៃទឹកអញ្ចឹងយើងឃើញយើងមើលទៅបើយើងគ្រូមើលយទៅយើងឃើញដូចជាមានភ្នាសមួយណាចាដូចណាមានភ្នាសមួយរវាងតែភ្នាសមួយនៅលើផ្ទៃកន្លះនេះទឹកនេះចានឹងម្សៅម្រេចអញ្ចឹងយើថាវាកើតឡើងដោយសារមូលគិលរបស់ទឹកហ្នឹងវាមានអំពើទៅលើគ្នាកើតកម្លាំងអន្តរកម្មណាកាលកណ្ដាលអន្តរកម្មដែលធ្វើឲ្យភ្នាសនៅខាងលើហ្នឹងដូចជាភ្នាសមួយរឹងមាំអញ្ចឹងចាណាហើយលោកគ្រូខ្ញុំអាចដាក់ដៃចូលបានលោកគ្រូអាចផ្ដាច់មូលគឺអាម្រេចនៅលើផ្ទៃទឹកហ្នឹងបានណាតែឯងគ្រូដាក់ដៃមើលតែអាចដាក់ដៃចលក់នៅក្នុងហ្នឹងតែអាចផ្ដាច់ណាចាឡើងដាក់ណាអាចផ្ដាច់កម្លាំងមូលគឺហ្នឹងបានណាអំរេចនៅតែដែរខាងលើផ្ទៃទឹកដែរនៅខាងណាដកដៃចេញវិញខាងណាយើងដាក់ដៃទៅវាជាប់នេះវិញវាជាប់ណាចាវាជាប់នឹងដៃដល់យើងដកដៃចេញទៅវាដោយសារកម្លាំងអន្តរកម្មនឹងវាទាញគ្នាជាប់វិញចឹងអាភ្នាសនឹងគេថាភ្នាសនឹងមាន
ភ្នាក់មួយរឹងមាំអត់ងាយបំរៃវាបានទេអញ្ចឹងធ្វើម៉េចយើងអាចបំរៃវាបានអញ្ចឹងខ្ញុំមានមួយទៀតនេះគឺយកសាប៊ូយកដៃនេះជ្រលក់ជាមួយសាប៊ូនេះគឺចាក់សាប៊ូចូលក្នុងនឹងតិចមកដើម្បីអញ្ចឹងយើងប្រើសាប៊ូហ្នឹងខ្ញុំចាក់ក្នុងនេះសិនស្រួលយកណាចាចាំទីណាដើម្បីជ្រលក់ទេស្រួលឲ្យវាចាផ្ដិតតាមតិចឯងគ្រូចុងដៃឲ្យជូបទៅជូបហើយខ្លាចអស់សាប៊ូគេឥឡូវខ្ញុំដាក់ទៅលើផ្ទៃទឹកហ្នឹងណាដាក់មើលអូខ្ញុំឃើញដូចជាភ្នាសហ្នឹងបានដាច់ចេញណាណាចាហេតុអីបានវាដាច់ចេញអញ្ចឹងលោកគ្រូណាហើយដូចជារត់ទៅកែមកែមចានណារត់ទៅកែមចានចាអត់ចូលមកគ្នាវិញពេលដែលយើងដាក់សាប៊ូទៅអាចឡោះកដាលចង់កន្លែងណាដែលមានតៃអ្នកគ្រូទៅដាក់ប៉ះហ្នឹងគឺអាមូលគឺវាដាច់ចេញពីគ្នាចាណាដាច់ចេញពីគ្នាមានន័យថាកម្លាំងអន្តរកម្មរវាងមូលគឺទឹកហ្នឹងបានត្រូវផ្ដាច់ចេញត្រង់កន្លែងដែលដៃអ្នកគ្រូដែលមានប្រដាក់សាប៊ូហ្នឹងណាចាអញ្ចឹងអាមូលគឺនៅខាងនេះវាក៏វាទាញមូលគឺរបស់ទឹកនៅខាងហ្នឹងវាទាញអាមូលគឺដែលដាច់ហ្នឹងឲ្យត្រឡប់មកខាងអញ្ចឹងយើងមើលឃើញអាម្សៅអមេរិកហ្នឹងគឺរត់ទៅខាងចាវាអត់អាចមកតោងគ្នាវិញអត់អាចមកតោងគ្នាវិញបានដោយសារតែសាប៊ូហ្នឹងដូចយើងកោវាណាចាយើងកោចៃកោនេះគឺគិតថាបើនៅពេលដែលកោទៅតើអាម្សៅអមេរិកហ្នឹងវាមកជាប់គ្នាវិញអត់ពេលគ្រូកោទៅឃើញដូចធ្លាក់ទៅខាងក្រោមវិញហ៎ចាណាអត់អាចតោងមកជាភ្នាសដូចមុនណាអត់បានទេអញ្ចឹងកាលណាយើងកោទៅយើងឃើញថាអាម្សៅអមេរិកហ្នឹងវាដាច់ចេញពីកម្លាំងទំនាញរបស់មូលគ្រីតិកនៅលើផ្ទៃហ្នឹងចាបានទៀតណាអ